សួស្តីបងប្អូនទាំងអស់គ្នាបាទនៅតាមបណ្ដាញសង្គម Facebook ក៏ដូចតាមបណ្ដាញសង្គម YouTube ថ្ងៃនេះខ្ញុំបានសុភ័ក្រ KH ក៏សូមបង្ហាញបងប្អូនតាក់ទងដើមមួយដើមដែលជាប្រភេទវល្លិ IV បាទជាប្រសង់លើគេថា IV ហើយដែលបងប្អូនចំណាំដែលបងប្អូនតែទៅសួរឲ្យបងប្អូនច្រឡំច្រើនហើយដោយសារតែមានបងប្អូនមួយចំនួនគាត់ចេះតែផុសថាដើមរុក្ខជាតិនេះជាឱសថប៉ូវកម្លាំងបាទជាឱសថប៉ូវកម្លាំងក្រប៉ៃកម្លាំងគឺជាប្រភេទដែលគេហៅថាដើមកបៃត្រោះឬក៏កបៃឡង្កោបាទកបៃត្រោះហ្នឹងបាទឥឡូវមិនមែនខ្ញុំមិនមែនដើមហ្នឹងទេបងប្អូនណាឥឡូវចេះសូមឲ្យបងប្អូនទៅមើលចិត្តទាំងអស់គ្នាជាមួយខ្ញុំបាទហើយទៅមើលសម្បល់ពវាហើយពណ៌ពវាច្បាស់លាស់ជាមួយនឹងខ្ញុំបាទដល់តទៅសូមបងប្អូនមើលឲ្យបានចប់ទាំងអស់គ្នាណាបងប្អូនខ្ញុំនឹងរាប់បន្ថែមអំពីដើមហ្នឹងអំពីអត្ថប្រយោជន៍ដើមហ្នឹងហើយនឹងគុណវិបត្តិនិងគុណសម្បត្តិរបស់វាតើវាមានបញ្ហាអ្វីខ្លះហើយប្រើទៅលើអ្វីខ្លះទៅលើដើមក្របីត្រោះឬក៏ដូចជាដើមមួយទេដែលគេច្រឡំថាក្របីត្រោះសុំអញ្ជើញបងប្អូនទៅតាមដានទាំងអស់គ្នាបាទបងប្អូនបាទយើងចូលមកដល់ហើយចំពោះរុក្ខជាតិមួយដើមនេះជាប្រភេទផ្ញើប្រានផ្ញើខ្លួនប្រានទៅលើអ្នកដតីបាទផ្ញើទៅលើដើមឈើទៅលើថ្មក៏វាឡើងដែរប្រភេទពូនេះជាប្រភេទអំបោពូមលូឆែកមលូវាដែលគេដាំតាមជួនច្បារប៉ុន្តែបើចំណែកឱសថវិញខ្ញុំអត់ទាន់ដឹងច្បាស់ដែរទេបងប្អូនដែលគេច្រឡំថាតែកបីត្រោះណាហើយបងប្អូនថាខ្លះគេថាកបីត្រោះមិនមែនទេណាបងប្អូនមានកបីត្រោះទេកបីត្រោះវាមានផ្លែហើយស្លឹកវាទូទូល្អិតដែលវាតោងទៅលើថ្មបាទថ្មអង្គរវត្តថ្មយើងណាថ្មភ្នំថ្មតាមអង្គរវត្តហើយធាតុត្រជាក់បាទវាត្រូវការត្រជាក់មានស្លឹកឈើហើយស្លឹកវាទូទូបាទចំពោះឱសថកបីត្រោះហ្នឹងវាជាថ្នាំឱសថដែលពិបាករោគហើយក៏ជាថ្នាំដែលវិសេសវិសាលទៅលើបងប្អូនដែលមានកម្លាំងខ្សោយផ្លូវភេទបាទដែលមានកម្លាំងខ្សោយផ្លូវភេទណាឈឺឆ្អឹងឆ្អែងឈឺសរសៃក្បៃត្រោះបាទចំពោះក្បៃត្រោះនេះគឺកែក្បៃត្រោះក្បៃជុលដីហ្នឹងបាទក្បៃឡើងកហ្នឹងគឺសិតសឹងតែជាថ្នាំដែលពិបាករោគបាទពិបាករោគហើយក៏ត្រូវតែឡើងលើភ្នំដើម្បីទៅរកដើម្បីទៅយកដើម្បីទៅជីកបាទមិនមែនដើមមួយនេះទេណាបងប្អូនមនុស្សមួយនេះគេហៅថាមលូបាទមលូវាឬក៏មលូឆែកមិនមែនមលូហូបផ្លែមហូបលោកស្លឹកទេណាព្រោះនេះតើវាទុំលើដើមឈើណាដើមឈើហ្នឹងវាភាកច្រើនគឺវាមិនសូវល្អទេដោយសារតែអានេះវាបើតិចជក់ខ្លាំងណាបើតសារធាតុចិញ្ចឹមច្រើនពីដើមរុក្ខជាតិបាទដូច្នេះហើយវាមិនដឹងជាស្អាតអីផងបាទវាមិនសូវស្អាតទេគេដាំប្រភេទផ្សេងផ្សេងទៀតបាទហើយពួកនេះជួនកាលគេបោចចោលអញ្ចឹងណាហើយកណ្ណាវាទៅវាទុំលើដើមណាអញ្ចឹងដើមឈើនឹងស្វិតហើយវាទុចក្អែបអញ្ចឹងណាបងប្អូនជើងដៃវានេះនេះឃើញទេបាទអញ្ចឹងដោយសារតែបងប្អូនខ្លះគាត់បង្ហាញរូបខ្ញុំអានេះមិនក្របីត្រោះទេណាសូមបញ្ជាក់សារជាថ្មីណាបងប្អូនមិនមែនទេក្របីត្រោះគឺជាក្របីស្លឹកទូទូលាត់ហើយមានផ្លែដល់រដូវផ្លែរបស់វាហើយគឺជារុក្ខជាតិត្រូវការត្រជាក់គួសមបាទវាត្រជាក់ធាតុត្រជាក់មកនៅក្នុងព្រៃហើយមានថ្មដែលវាវាតាមថ្មអីចឹងណាដូចនៅខាងប្រាសាទនេះនៅខេត្តសៀមរាបយើងណាតិចតិចនៅក្នុងដីឬគេហៅថានៅជិតប្រាសាទអីគេបងបឹងបេងមីលាបាទបេងមីលាហ្នឹងសបោណាបាទសបោរុក្ខជាតិកបីត្រោះហ្នឹងណាតែជួនកាលយើងមិនបានទៅដកប្រទេសផ្ដាស់ទេព្រោះគេមានការអភិរក្សផងដែរណាបងប្អូនមានការអភិរក្សត្រួតត្រាដោយក្រមអាជ្ញាធរអប្សរាបាទមិនចេះដកទេបាទអញ្ចឹងក្របីនេះគឺជាមលូផ្សេងទេកុំច្រឡំណាបងប្អូនតិចយកទៅដាំទឹកហូបអីហើយខ្ញុំមិនដឹងដែរបងប្អូនខ្ញុំមិនដែរហូបទេអានេះប្រហែលជាមិនពុលដឹងអត់ពុលទេអាចត្រូវថ្នាំដែររុក្ខជាតិអាចត្រូវថ្នាំប៉ុន្តែខ្ញុំមិនដឹងថាត្រូវសពគុណទៅលើអ្វីទេដើមរុក្ខជាតិមួយនេះបើសិនជាមានអំលោកយាយលោកតាបានដឹងហើយបានស្គាល់សូមឲ្យបងប្អូនលោកយាយលោកតាអំប្រំស្រីហ្នឹងជួយប្រាប់ផងណាមិនមែនយើងចេះគ្រប់10អីទេមិនមែនចេះគ្រប់10អីទេណាបងប្អូនសូមអធិស្ឋានហើយកុំថាក្របីត្រោះណាមិនមែនក្របីត្រោះទេណាក្របីត្រោះជាប្រភេទវល្លិដូចគ្នាបាទប្រភេទពូអំបោនៅក្នុងព្រៃដូចគ្នាអញ្ចឹងអរគុណច្រើនហើយខ្ញុំមានតែវីដេអូប៉ុណ្ណឹងទេក៏សូមឲ្យបងប្អូនឆ្លាញ់គ្រប់ត្រជួយចុច Subscribe ចុច Like ម្នាក់មួយ Share ម្នាក់មួយដើម្បីឲ្យបងប្អូនយើងក៏បានស្គាល់ហើយក៏លើកដូចលើកទឹកចិត្តរបស់ខ្ញុំបាទដើម្បីស្វែងស្រាវជ្រាវស្រីភៅឬក៏តាម
អំលោកយាយលោកតាអំពូមីងទាំងអស់ដែលគាត់បានស្គាល់ឲ្យបងប្អូនទាំងអស់គ្នាចែកលេខទៅបន្តឲ្យបងប្អូនទាំងអស់គ្នាបានស្គាល់បាទសូមអរគុណជួបគ្នានៅវីដេអូក្រោយបាទជម្រាបលា